Toma. Toma. Toma, Toma, Toma. Toma. Toma, how are you? Cho ngay muốn thích bay mẹ này bay ไปปุ้นเขาได้โจ้เหรออืมนักไล่สนาม
ៅមុខវិសាក់ផ្លៃឈើនៅមុខវិសាក់ផ្លៃឈើអាប្រងកោអាប្រងកោអាប្រងកោណាណាអាមើលអាណាវាងឹតໄវើឃើញចាំមួយទៀតអាចង់មេឃអាចង់យើងមើលវាងឹតអឺចាំមួយទៅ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 អាក្រោមអាក្រោមអាក្រោមផងកោអានេះធំអានេះធំមកហើយគ្រីវីរពោពោចយមកដឹងមានមែនទេមែនចយចយដើមមកនេះឬពោពោអាហ្នឹងនេះយើងដាក់ខាងមកណាយកជូតកមកជូតពុកហើយសុខដកមកកុំស្គប់សុខដកអូទីតាក់ទូម៉ាអីដល់ស្រីហៅស្មីទៅទូម៉ានៅកន្លែងណាឡាដល់ទីខ្ញុំណាក្នុងទូម៉ាពីទូម៉ាគាត់រោយីរោចឹងហ៎នឹងណាណាគុំគោ